អសូនណាប្រពន្ធចិត្តគ្រប់ខែប្តីដែរឆក់ត្រីលក់រកប្រាក់ទុកសម្រាលបែជួបរឿងអកុសលប្រុសម្នាក់គ្មានមុខរបររកស៊ីអ្វីពិតប្រាកដដើម្បីបានប្រាក់គត់គង់ជីវភាពគ្រួសារនោះទេហើយប្រពន្ធក៏មានផ្ទៃពោះ8ខែទៀតផងដោយខ្វះខាតគ្មានប្រាក់ដើម្បីទុកសម្រាលឲ្យប្រពន្ធសម្រាប់សម្រាលកូននាពេលខាងមុខនោះគាត់ក៏បានទិញត្រីនៅក្នុងស្រះមួយកន្លែងដើម្បីបូមនិងឆក់យកត្រីលក់គ្រាន់នឹងបានប្រាក់ចំណេញខ្លះៗខណៈបូមបណ្ដាឆក់បណ្ដានឹងបានត្រីខ្លះៗហើយដែរលុះចុងក្រោយពេលដែលបូមទឹកស្ទើរតែរីងទាំងស្រុងអស់ទៅហើយនោះគាត់ក៏បានបន្តឆក់ដោយប្រើឧបករណ៍ឆក់ត្រីដែលបំលែងពីភ្លើងអាគុយប៉ុន្តែជាអកុសលស្រាប់តែឆក់ស្លាប់ខ្លួនឯងចោលប្រពន្ធទៅវិញឧបទ្ទវហេតុខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 8:30 នាទីយប់ថ្ងៃទី5ខែឧសភាឆ្នាំ2024នៅចំណុចស្រះទឹកមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងបរិវេណអតីតទីលានប្រណាំងរថយន្តភូមិតាភែនសង្កាត់កំបូលខណ្ឌកំបូលរាជធានីភ្នំពេញបុរសរងគ្រោះរូបនោះឈ្មោះបូម៉ាណាអាយុ24ឆ្នាំមានប្រពន្ធឈ្មោះឌឿនអែមអាយុ23ឆ្នាំមានផ្ទៃពោះ8ខែអ្នកទាំងពីរស្នាក់នៅបន្ទប់ជួលស្ថិតក្នុងភូមិសាស្ត្រសង្កាត់កន្ទុកខណ្ឌកំបូលរាជធានីភ្នំពេញនិងមានទីលំនៅនៅភូមិប្របង់ឃុំស្ដាងជ័យស្រុកជើងព្រៃខេត្តកំពង់ចាមតាមការពិនិត្យកសលវិច័យពីសំណាក់នគរបាលកាយឡ័យបច្ចេកទេសវិទ្យាសាស្ត្រនៃស្នងការនគរបាលរាជធានីភ្នំពេញនិងលោកអុកញ៉ាវិជ្ជបណ្ឌិតនងសវណ្ណរតគ្រូពេទ្យកសលវិច័យអមតុលាការរាជធានីភ្នំពេញរកឃើញនៅលើខ្លួនសពមានស្លាកស្នាមពងលើស្មាខាងស្ដាំចំនួន3កន្លែងឆេះខ្លោចស្បែកដែលតាមការសន្និដ្ឋានជនរងគ្រោះស្លាប់ដោយសារឆក់ចរន្តអគ្គិសនីឧបករណ៍ឆក់ត្រីប្រកបមែននាងជាប្រពន្ធដែលកំពុងពពោះ8ខែបាននិយាយប្រាប់នគរបាលថាដោយសារតែគ្មានប្រាក់សម្រាប់ទុកឲ្យនាងសម្រាលកូននាពេលខាងមុខនោះប្តីរបស់នាងបានទិញត្រីនៅក្នុងស្រះទឹកខាងលើពីម្ចាស់ស្រះដើម្បីបូមទឹកចាប់និងឆក់ត្រីលក់គ្រាន់បានប្រាក់ចំណេញខ្លះៗទុកសម្រាប់ឲ្យនាងសម្រាលកូនម្ចាស់ស្រះបានលក់ត្រីទាំងអស់នៅក្នុងស្រះនោះក្នុងតម្លៃ80,000រៀលប៉ុន្តែប្តីនាងអត់ទាន់មានលុយឲ្យម្ចាស់ស្រះនៅឡើយទេដោយរងចាំចាប់ត្រីលក់បានលុយសិននាងបាននិយាយបន្តទៀតថាបន្ទាប់ពីនិយាយត្រូវរូវថ្លៃគ្នាហើយនៅថ្ងៃទី2ខែឧសភាឆ្នាំ2024ប្តីនាងបានចាប់ផ្ដើមបូមទឹកបណ្ដើនិងឆក់បណ្ដើហើយបានត្រីជារៀងរាល់ថ្ងៃផងដែររហូតដល់វេលាម៉ោងប្រមាណ8យប់ថ្ងៃទី5ខែឧសភាឆ្នាំ2024ខណៈបូមទឹករីងស្ទើរទាំងស្រុងទៅហើយប្តីនាងបានចុះទៅឆក់ត្រីនៅក្នុងស្រះនោះទៀតនឹងបានប្រើភ្លើងពិលពាក់ពីលើក្បាលលុះមួយសន្ទុះក្រោយមកស្រាប់បាត់មិនឃើញពន្លត់ភ្លើងពិលដែលប្តីនាងពាក់ក្បាលស្ត្រីដដែលបានប្រាប់នគរបាលបន្តទៀតថាពេលនោះនាងបានបញ្ចាំងពិលមើលពីលើមាត់ស្រះទៅស្រាប់តែឃើញប្តីនាងដួលផ្កាប់មុខនៅក្នុងទឹកទៅហើយនាងសង្ស័យថាប្តីឆក់ចរន្តអគ្គិសនីឧបករណ៍ឆក់ត្រីទើបរត់ទៅស្រែកហៅអ្នកភូមិឲ្យជួយភ្លាមៗនោះមានអ្នកភូមិ3ទៅ4នាក់រត់ទៅរួចបានចុះទៅក្នុងទឹកទាញលើកប្តីនាងឡើងគោកជួយធ្វើចលនាសង្គ្រោះបឋមរួចដឹកទៅកាន់មន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់ប៉ុន្តែជាអកុសលពេលទៅដល់គ្រូពេទ្យពិនិត្យនិងប្រាប់ថាប្តីនាងខ្ញុំស្លាប់បាត់ទៅហើយក្រោយពេលកើតហេតុលោកអង្គញាវិជ្ជបណ្ឌិតនងសវណ្ណរតគ្រូពេទ្យក៏សោតវិច័យអមតុលាការរាជធានីភ្នំពេញរួមជាមួយកម្លាំងនគរបាលកាយឡ័យបច្ចេកទេសវិទ្យាសាស្ត្រនៃស្នងការនគរបាលរាជធានីភ្នំពេញបានចុះទៅពិនិត្យសាកសពនិងកន្លែងកើតហេតុទាំងយប់ហើយសន្និដ្ឋានជនរងគ្រោះស្លាប់ដោយសារឆក់ចរន្តអគ្គិសនីឧបករណ៍ឆក់ត្រីប្រកបមែនដោយសារតែមានការអាណិតអាសូរចំពោះស្ត្រីជាប្រពន្ធជនរងគ្រោះខ្លាំងពេកលោកវរស្នីឯកហុងពិសិដ្ឋអធិការនគរបាលខណ្ឌកំពូលក៏បានឧបត្ថម្ភប្រាក់មួយចំនួនដល់នាងហើយនៅវេលាព្រឹកថ្ងៃទី6ខែឧសភាឆ្នាំ2024
4លោកអតកាក៏បានដឹកនាំកម្លាំងនគរបាលជំនាញចុះត្រួតពិនិត្យទីតាំងកើតហេតុបន្តទៀតផងដែរប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ